សួរអ្នកទាំងអស់គ្នាជាពិសេសបងប្អូនដែលចង់ប្រឡងមន្ត្រីក្រមការផ្សេងហើយនឹងជាពិសេសនោះគឺអ្នកដែលចង់ប្រឡងក្របខ័ណ្ឌគ្រូបង្រៀនបាទដែលបច្ចុប្បន្នហ្នឹងក្រសួងរដ្ឋបាលសាធារណៈលោកបានកែប្រែពីការប្រឡងគ្រូក្របខ័ណ្ឌផ្សេងទៅជាគ្រូកិច្ចព្រមព្រៀងបាទហើយការប្រឡងនោះគឺប្រព្រឹត្តទៅមាន2លើកតែលើកទី1ហ្នឹងវាមានប្រឡងជាការប្រហុកជ្រើសរើសបាទវប្បធម៌ទូទៅលាយជាមួយនឹងមុខជាជំនាញរបស់យើងដែលយើងបានជ្រើសរើសបាទអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំនឹងលើកយកតេស្តទី1ដែលវប្បធម៌ទូទៅបាទសម្រាប់ចែកជូនអ្នកទាំងអស់គ្នាសម្រាប់ធ្វើការតេស្តពីសមត្ថភាពដើម្បីត្រៀមប្រឡងបាទអញ្ចឹងសូមឲ្យគ្នាយើងឆ្លើយដោយភាពត្រឹមត្រូវសូមកុំស្វែងរកចម្លើយមុនអីណាយើងធ្វើនេះយើងដើម្បីតេស្តពីសមត្ថភាពអញ្ចឹងយើងឆ្លើយខុសត្រូវអីក៏មិនជាបញ្ហាអ្វីដែរដើម្បីដឹងថាយើងមានបានស្ថិតនៅកម្រិតណាយើងត្រូវប្រឹងប្រែងអ្វីទៀតបាទកុំឲ្យខាត់ពីយូរឥឡូវយើងចូលសំណួរទី1បាទសំណួរទី1ដែលគេសួរថាហេតុអ្វីប្រទេសខ្មែរត្រូវបានវិវត្តពីសាលាវត្តមកជាសាលាទំនើបបាទតែគេឲ្យចម្លើយមាន4កវប្បធម៌បារាំងបានគ្របដណ្ដប់លើវប្បធម៌ខ្មែរបាទខថាម៉េចដោយសារបារាំងចម្លងកម្មវិធីសិក្សាព្រមទាំងភាសាមកស្រុកខ្មែរគោខ្មែរបានវិវត្តទៅរកភាពទាន់សម័យនៅសតវត្សទី20ខដោយសារយើងចម្លងកម្មវិធីពីបរទេសបាទតែចម្លើយមួយណាដែលត្រឹមត្រូវអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺខបាទដែលត្រឹមត្រូវគឺខហេតុអីដោយសារពេលនោះបារាំងបានគ្រប់គ្រងខ្មែរយើងហើយបារាំងចង់ឲ្យខ្មែរយើងនេះចេះចង់ឲ្យខ្មែរយើងប្រើភាសារបស់បារាំងតែម្ដងមិនចង់ឲ្យខ្មែរយើងប្រើភាសាខ្មែរទេហើយបានចម្លងកម្មវិធីសិក្សារបស់ខ្លួនហ្នឹងមកដាក់នៅក្នុងស្រុកខ្មែរបាទព្រមទាំងភាសារបស់ខ្លួនហ្នឹងមកដាក់នៅឲ្យខ្មែរហ្នឹងរៀនបាទអញ្ចឹងចាស់សម័យហ្នឹងគាត់ចេះភាសាបារាំងច្បាស់អញ្ចឹងបារាំងបានចម្លងកម្មវិធីសិក្សាព្រមទាំងភាសាមកស្រុកខ្មែរបាទមិនមែនដោយសារតែយើងនឹងចម្លងកម្មវិធីបរទេសឬក៏ដោយសារតែវប្បធម៌បារាំងក៏រំដោះខ្មែរយើងឬក៏ដោយសារតែខ្មែរយើងបានវិវត្តទៅសម័យទំនើបសតវត្សទី20អីនោះទេបាទគឺដោយសារតែបារាំងហ្នឹងចម្លងកម្មវិធីមកដាក់ខ្មែរយើងតែម្ដងបាទដោយសារពីមុនឡើយខ្មែរយើងរៀនតែតាមវត្តទេបាទខសំទុះទី2តើជនជាតិណាមួយដែលស្ថិតនៅក្នុងជនជាតិភាគតិចអំបូរខ្មែរមនបាទតាមជនជាតិណាកក្រឹងខចិនកចាមខវៀតណាមបាទតើមួយណាចិនយើងដឹងហើយនៅប៉ែកខាងចិនគឺមិនមែនបូរខ្មែរយើងទេបាទចាមក៏មិនមែនបូរខ្មែរយើងដែរមិនមែនខ្មែរមនទេវៀតណាមក៏មិនមែនខ្មែរមនដែរបាទអញ្ចឹងក្រឹងគឺជាបងប្អូនភាគតិចដែលស្ថិតនៅក្នុងអំបូរខ្មែរមនយើងបាទចម្លើយកតែត្រឹមត្រូវទី3តើការសិក្សារបស់មនុស្សម្នាក់នៅសតវត្សទី21ហ្នឹងនឹងត្រូវចប់នៅពេលណាបាទតើការសិក្សារបស់មនុស្សយើងនៅសតវត្សទី21ចប់នៅពេលណាបាទកពេលរៀនចប់ចំណេះដឹងទូទៅមានតែចប់ចំណេះដឹងទូទៅនៅថ្នាក់ទី12ខពេលរៀបការរួចអញ្ចឹងពេលរៀបការរួចយើងលែងរៀនទៀតហើយមែនទេកពេលចេញប្រកបការងារតើពេលយើងចេញប្រកបការងារយើងឈប់រៀនហើយមែនទេខពេលអវសាននៃជីវិតបាទចម្លើយមួយណាត្រឹមត្រូវគឺចម្លើយខពេលអវសាននៃជីវិតបាទមានន័យថាយើងមានទ្រឹស្ដីមួយថារៀនពេញមួយជីវិតណាទី4យានតូចដែលផ្ទុកសត្វលោកទៅនិព្វានបានតិចគឺជាយានអ្វីបាទយានតូចបាទចម្លើយមានកហនយានឬថេរវាទខមហាយានកសិលយានខបឋមយានបាទចម្លើយដែលត្រឹមត្រូវគឺហនយានបាទហនយានឬក៏ថេរវាទហ្នឹងដែលជាយានតូច
ទុកសត្វលោកទៅនិព្វានបានតិចចំណែកឯមហាយានជាយានធំដែលទុកសត្វលោកបានច្រើនមានន័យថាផានយានគឺគោរពទៅតាមពុទ្ធវាទថេរវាទណាថេរវាទនឹងបានត្រឹមត្រូវតឹងរឹងជាងហេតុនេះហើយទើបអ្នកប្រព្រឹត្តប្រតិបត្តិនឹងបានតិចតួចណាស់តែទៅនិព្វានបានតិចតួចចំណែកឯមហាយានវិញគឺច្បាប់ធូររលុងមិនទៅតឹងរឹងនោះទេអញ្ចឹងអ្នកប្រតិបត្តិអាចនឹងមានច្រើនទី5ការរក្សាសិល4ហៅថាចតុបារិសុទ្ធសិលបាទគឺជាការរក្សាសិលរបស់កឧបាសកឧបាសិកាមានថាលោកតានិយាយណាបាទខបរិស័ទទូទៅបាទមានអ្នកកាន់ពុទ្ធសាសនាទូទៅកសាមណេរបាទសាមណេរយើងដឹងហើយខភិក្ខុតើសិល4ហ្នឹងជាសិលរបស់អ្នកណាជាអ្នកកាន់សិល4បាទចំណែកត្រឹមត្រូវគឺភិក្ខុបាទខចុះសាមណេរកាន់សិលប៉ុន្មានបាទសាមណេរមិនទាន់បានកាន់សិល4ទេបាទទី6អរិយសច្ចៈទាំង4របស់ព្រះពុទ្ធហៅបានម្យ៉ាងទៀតដូចម្ដេចបាទអរិយសច្ចៈទាំង4ហ្នឹងដែលព្រះពុទ្ធទ្រង់បានរកឃើញហ្នឹងតើគេហៅម្យ៉ាងទៀតបានយ៉ាងដូចម្ដេចកចតុរិយសច្ចៈបាទខចតុបារិយសច្ចៈកចតុរារិយសច្ចៈខចតុវិរិយសច្ចៈបាទតើមួយណាជាចម្លើយត្រឹមត្រូវគឺកចតុរារិយសច្ចៈបាទត្រូវចាំណាចតុរារិយសច្ចៈមិនមែនចតុបាទេបាទហើយក៏មិនមែនចតុរិយសច្ចៈដែរទី7ពាក្យស្លោកអ្នកចេះច្រើនបង្រៀនអ្នកចេះតិចអ្នកចេះតិចបង្រៀនអ្នកមិនចេះឬក៏អ្នកមិនចេះសោះតើពាក្យស្លោកនេះស្ថិតនៅក្នុងសម័យកាលណាបាទបើសិនជាបងប្អូនដែលកើតក្រោយមានន័យថាកើតនៅឆ្នាំ2000ឡើងមកមានថាអត់សូវបានឮទេបាទឮខ្លះដែរពីការរៀនសូត្រឬក៏បងប្អូននិយាយស្ដាប់ហើយចំណែកឯបងប្អូនដែលកើតនៅសម័យក្នុងឆ្នាំ1908 1909ហ្នឹងគាត់ធ្លាប់ឮច្រើនហើយបាទចម្លើយគឺមានឲ្យមាន4ដូចគ្នាមានសង្គមរាស្ត្រនិយមខសាធារណរដ្ឋខ្មែរកព្រះរាជាណាចក្រកម្ពុជាខសាធារណរដ្ឋប្រជាមានិតកម្ពុជាបាទចម្លើយដែលត្រឹមត្រូវគឺខបាទ8បំរើឲ្យមើលពុទ្ធប្រាជ្ញាឲ្យមុតស្មារតីឲ្យមានបើខ្លោចឲ្យប្រាជ្ញបើខ្លាចឲ្យហ៊ានចង់បានរបៀនកុំអៀនកុំខ្មាស់ជាពាក្យទូមានរបស់នរណាក៏ព្រះខុសនិកហែមជាវខអ្នកព្រះភិរមពិសាអ៊ូហៅងុយកអាចារ្យអ៊ូចុងបាទខព្រះវិបុលមធមថោងបាទតើមួយណាជាចម្លើយត្រឹមត្រូវបាទចម្លើយត្រឹមត្រូវគឺអ្នកព្រះភិរមពិសាអ៊ូហៅងុយបាទដែលដកស្រង់ពីច្បាប់ល្បិចថ្មីរបស់គាត់បាទទី9ក្នុងចំណោមវិធានខាងក្រៅតើមួយណាស្ថិតនៅក្នុងសិល5នៃពុទ្ធសាសនាបាទមានអីខ្លះមានកុំប្រើហិង្សាលើស្ត្រីខកុំលួចរាប់រត់កកុំនិយាយលេងសើចច្រើនជាមួយក្មេងខកុំសម្លាប់សត្វបាទសំណួរនេះខ្ញុំបានដកស្រង់ចេញពីក្នុងសៀវភៅសិក្សាសង្គមរបស់ថ្នាក់ទី12ដែរបាទតើមួយណាបាទអញ្ចឹងយើងត្រូវចាំឲ្យច្បាស់ដល់សិល4ដែរបាទសំទោសយើងត្រូវចាំឲ្យច្បាស់ពីសិល5របស់ពុទ្ធដែរសិល5មានអីខ្លះយើងធ្លាប់សូត្រហើយលោកសូត្រឲ្យស្ដាប់ហ្នឹងបាណាតិបាតាវេរមណីសិក្ខាបតាំងសមាធិយាមិអីហ្នឹងបាទទាំងហ្នឹងគឺសិល5បាទអញ្ចឹងគឺគុំសម្រាប់សត្វបាទគុំសម្រាប់សត្វចូលទៅក្នុងហ្នឹងហើយទី9បាទសំទោសទី10ពាក្យថាចេះមិនឈ្នះចង់ត្រង់មិនឈ្នះទាល់កលមិនឈ្នះគិតរឹតមិនឈ្នះរោគជាពាក្យអ្វីបាទចម្លើយត្រឹមត្រូវគឺពាក្យរៀលបាទអញ្ចឹងថ្ងៃនេះក្នុងវីដេអូនេះខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាតាម10សំណួរហ្នឹងហ
ហើយក្នុង form នេះមានរហូតដល់20សំណួរអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅតេស្តសមត្ថភាពខ្លួនឯងបាននៅក្នុង form នេះដែលខ្ញុំនឹងទម្លាក់ link នៅក្នុង comment ក្រោមវីដេអូបាទអរគុណ